ដឹងទេនៅពេលដែលយើងនឹកធុញទ្រាន់នឹងជីវិតខ្លួនឯងគឺមានសត្វលោកដទៃទៀតច្រើនណាស់ដែលកំពុងតែប្រាថ្នាឲ្យមានជីវិតដូចយើងដូច្នេះយើងមិនចាំបាច់ប្រាថ្នាជីវិតអ្វីដទៃទៀតឡើយសត្វលោកកើតមកហើយតែមានបញ្ហាជួបទុក្ខតែយើងប្រើប្រាស់ជីវិតនេះឲ្យបានរួចចាក់ទុកនឹករលឹកពេលថ្វាយបង្គំនៅប្រទេសពុទ្ធស្ថានជំនួញខេរាវះលក់ផ្ទះលក់ដីលក់អ្វីក៏បានតែកុំលក់ប្រាណលក់ឈ្មោះព្រោះលុយលក់ខ្លួនឲ្យបាបក្លិនឆ្អាបឈ្មោះស្អុយគឺផ្ទុយអំពីខ្លួនទីពឹងខ្លួននិយាយថាស្អប់គេហើយហេតុដូចម្ដេចបានជារុករៀនទន្ទ្រានចូលទៅជំពាក់វៈវិនក្នុងជីវិតរបស់គេនិយាយពីមនុស្សអាក្រក់គឺជាធម្មជាតិរបស់កិលេសមានអ្នកអាក្រក់ជាងនឹង10ដង100ដងទៀតក៏មានដែរកុំតែយើងទៅឲ្យប្រឡាក់បាបជាមួយទៅបានហើយត្រូវចម្រើនមេត្តាព្រោះថាគ្រប់គ្នាប្រាថ្នាសុខមិនមានអ្នកណាធ្វើកិលេសឲ្យខ្លួនឯងទេសត្វតែជាអ្នករងគ្រោះទាំងអស់គ្នាជួយគ្នារក្សាព្រះធម៌នៅក្នុងលោកនេះមានពាក្យថាមិនចាំបាច់សម្បូរបែបមានអ្វីអ្វីសត្វតែពិសេសទៅនោះទេឲ្យតែក្រោកព្រឹកឡើងបានជួបជាមួយនឹងអ្នកដ៏ជាទីស្រឡាញ់គឺគ្រប់គ្រាន់ហើយបើតាមផ្លូវព្រះធម៌វិញអ្នកដ៏ជាទីស្រឡាញ់គឺខ្លួនឯងដែលមានសិលនិងមានសមាធិធិខំប្រឹងថែទាំតែសេចក្តីសុខខ្លួនឯងឲ្យបានល្អទៅគឺមិនចាំបាច់ទៅឈ្នានេះសេចក្តីសុខនៃអ្នកដតីនោះឡើយយកពេលខឹងស្អប់អ្នកនេះអ្នកនោះមកសាងសេចក្តីសុខខ្លួនឯងវិញមិនល្អទេឬកុំច្រឡំមើលងាយគេព្រោះទីបំផុតស្លាប់ដូចតែគ្នាទេ